ផជើងដប្រនឹងលោប្រតមួយផ្ដាល់ផជើងដប្រដាស់អាប្រាំមកប្រាំផជើងដប្រដាស់អាយប្រាំផជើងតបតរដាស់ទេលោផ្ដាល់ផជើងលោផ្លរដាស់ផ្លែនតផ្លាក់ផជើងលោផ្លរដាស់អូផ្លឺឬវើផ្លូវផជើងលោផ្លរដាស់អាផ្លែផជើងណោផ្នោតផ្នោតតមួយផ្នាក់ផជើងណោផ្នោតដែលអូផ្នោនឹងរោផ្នោផជើងអបអកបអផជើងសបសដែលសេះសេះតបសាក់ផជើងសបសដែលស្អាតសោតបសោតផជើងសបសដែលស្អាតផ្សានឹងរោផ្សា